វតាតាពិសាពិសាកូនដាក់ដល់របស់ថ្មីថ្មីលោកបីដងបងគុណបងគុណបងមកសាសនាខ្ញុំខ្ញុំកំពុងលើកទីទៀនឡើងខ្ញុំមកត្រកែងណៃម៉ែម៉ែអង្គរកំតំឈោម៉ែបាទសុខបន្តិចអូមកផាត់សក់នេះបាទសុខបន្តិចដល់ជាប់ដែរមើលមកឡើងតោះឡើងមើលបន្តមកអូខេចុះដាក់ក្នុងបានទៅស្វាយកុំបីដងទៀតចាមួយហាត់ក្រុមទៅដល់បសាអង្គទីណាទៅតាមស្វាគមន៍ទៅអញ្ចឹងមកលៀនទៅខាងលើគេបសាអង្គទីមើលមកឡើងមើលប្រភេទបសាយ៉ាងឡើងទៅមើលមនុស្សមួយទៅឡើងមនុស្សមួយមួយមើលថាចាំមកខាងខាងទៅដល់ទីមកដល់ខាងទៅដល់ទៅទៅទៅកន្លែងថាដល់កូនណាកូនទៅកន្លែងផ្សារដល់ខាងអត់តំទេវិរផនមកនេះទេដល់ខាងទៅកាប់រីវិសាតាជីវងតានារេកំតាមមកបាទជាជនប្រសងកាមាគុសីគរុគតិរកអរសរបានកាលាអបិសិទ្ធិនិកោស្រ័យគុរិតតាជាការគិតអរគុសោបាយកបសោទីបានបាន